សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាលោកហ៊ុនសែនថាការផ្ទុះជំងឺកូវីដ-19ក្នុងសហគមន៍មកពីការធ្វើចត្តាលេសៈមិនគ្រប់ថ្ងៃកំណត់បងសីសកម្មជនថៃដែលបាត់ខ្លួននិងចូលខ្លួនបំភ្លឺនៅមុខចៅក្រមស៊ើបសួរនៅថ្ងៃទី8ខែធ្នូសប្តាហ៍ក្រោយមន្ត្រីសង្គមស៊ីវិល ទាមទារអាជ្ញាធរកម្ពុជាពង្រឹងកិច្ចការពារសន្តិសុខខណៈជនជាតិចិនកំពុងបង្កការភ័យខ្លាចនៅក្នុងខេត្តព្រះសីហនុកម្មករក្នុងវិស័យមួយចំនួនទទូចអររដ្ឋាភិបាលជួយដោះស្រាយទុកលំបាករបស់ពួកគាត់ដោយសារតែការរាតត្បាតនៃជំងឺកូវីដ-19រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជិតចំណានសូមជូនព័ត៌មានទាំងនេះពឹសដា ក្រសួងសុខាភិបាលរកឃើញអ្នកឆ្លងថ្មីចំនួន10នាក់ទៀតធ្វើឲ្យករណីឆ្លងក្នុងសហគមន៍កើនដល់29នាក់មន្ត្រីសង្គមស៊ីវិលស្នើដល់ក្រសួងសុខាភិបាលឲ្យផ្តល់ព័ត៌មានលម្អិតគ្រប់ជ្រុងជ្រោយអំពីការវិវត្តនៃការឆ្លងក្នុងសហគមន៍នេះដល់ប្រជាពលរដ្ឋបាទអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះ ក្រសួងសុខាភិបាលឲ្យដឹងនៅថ្ងៃទី4ខែធ្នូថាអ្នកជំងឺថ្មីទាំង10នាក់នោះមាន 7នាក់គឺជាបុគ្គលិកបម្រើការនៅក្នុងហាងលក់សម្លៀកបំពាក់និងស្បែកជើងមួយកន្លែងនៅក្នុងរាជធានីភ្នំពេញចំណែក 3នាក់ទៀតគឺជាសមាជិកក្រុមគ្រួសារមួយគ្រួសារដែលជាសាច់ញាតិបុគ្គលិកធនាគារ2រូបដែលត្រូវបានរកឃើញថាមានជំងឺ COVID-19 កាលពីថ្ងៃទី3ខែធ្នូបច្ចុប្បន្នអ្នកទាំងនោះកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅក្នុងរាជធានីភ្នំពេញក្រោយរកឃើញករណីថ្មីជាបន្តបន្ទាប់នេះ ក្រសួងសុខាភិបាលសម្រេចយកទីតាំងនៅក្នុងបរិវេណពហុកីឡាឋានជាតិអូឡាំពិកនិងក្រសួនមហាផ្ទៃដើម្បីប្រមូលសំណាក់ធ្វើតេស្តជំងឺ COVID-19 សម្រាប់អ្នកពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានិងអ្នកត្រូវធ្វើតេស្តជាលើកទី2នៅថ្ងៃទី8ខែធ្នូ ចាប់តាំងពីថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី3ធ្នូក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់នៅក្នុងព្រឹត្តិការណ៍ឆ្លងក្នុងសហគមន៍28វិច្ឆិកាបានជាង9000នាក់ក្នុងនោះអ្នកឆ្លងជំងឺកូវីដ-19មានចំនួន29នាក់ មន្ត្រីជាន់ខ្ពស់មួយចំនួននៃរបបក្រុងភ្នំពេញដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍ករណីឆ្លងចូលទៅក្នុងសហគមន៍28វិច្ឆិកាកំពុងបន្តធ្វើចត្តាលេសៈក្នុងនោះមានជាអាតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងយុតិធធ្ងរលោកការិតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចលោកអូនពាន់មូនីរតន៍និងប្រធានរដ្ឋសភាលោកហេងសំរិនប្រធានអង្គភាពអ្នកនាំពាក្យរដ្
ែទៅឲ្យសួរខាងក្រសួងសុខាភិបាលវិញលោកផៃស៊ីផានអះអាងថាទោះបីជាមានការឆ្លងរាលដាលចូលទៅក្នុងសហគមន៍ហើយថ្នាក់ដឹកនាំតាមស្ថាប័នមួយចំនួនត្រូវធ្វើចតាលិខិតយ៉ាងណាក្តីក៏បញ្ហានេះមិនប៉ះពាល់ដល់ដំណើរការជាប្រក្រតីរបស់រដ្ឋាភិបាលដែរការងារបរិរដ្ឋបាលនៅតែប្រកបដោយភាពពីព្រោះទី1យោងទៅតាមការចាត់ចែងដែលយន្តការបន្តបន្ទាប់មកដើម្បីធានានៅប្រកបដោយភាពហើយនិងសុពលភាពការងាររបស់រដ្ឋាភិបាលនឹងចំណុចទី1ទី2ទៅ3បុគ្គលណាឬមន្ត្រីណាដែលថឹកនៅក្នុងចតាលិស័កក៏តែគាត់អាចប្រើប្រាស់តាមទូរស័ព្ទគាត់អាចប្រើប្រាស់អេតាមបទជួបបាយដទៃទៀតដែលមិនចាំបាច់ជួបមុខគ្នានោះទេអាស៊ីស្រីបានព្យាយាមតាក់ទងទៅអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអៅវ៉ាន់ឌិនដើម្បីសាកសួរបន្ថែមអំពីរឿងនេះប៉ុន្តែទូរស័ព្ទចូលពុំមានអ្នកទទួលនៅថ្ងៃទី4ខែធ្នូប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថាព័ត៌មានអំពីអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍ឆ្លងរាលដាលក្នុងសហគមន៍នេះនៅមានចន្លោះប្រហោងច្រើននៅឡើយហើយវាបណ្ដាលមកពីការធ្វេសប្រហែសរបស់ក្រសួងសុខាភិបាលដូចជាករណីមនុស្សក្តៅខ្លួនរយៈពេលជាង10ថ្ងៃទើបរកឃើញជំងឺនេះជាដើមរឿងនេះវាបណ្ដាលមកពីដើមចប់មួយគឺការធ្វេសប្រហែសថាពីតាមពីមួយមកដែរពីតាមពីនេះគឺដោយសារអ្នកខ្លះក្តៅខ្លួនរហូតដល់10ថ្ងៃហើយបានទៅបានជារោគធ្ងន់ហ្នឹងវាទៅពិនិត្យទៅបានជារោគធ្ងន់អញ្ចឹងរឿងដែលបន្តទៀតនេះគឺគ្រប់គ្នាគឺបើសិនជាមានការសង្ស័យហើយមានការទុកចិត្តពីស្ថានភាពនៃការរបស់មិនទៅត្រូវតែរកការផ្ដល់ជំនួយពីព្រុយពេទ្យណាហើយព្រុយពេទ្យក៏ត្រូវតែមានការឆ្លើយតបឲ្យបានព្រមពេលវេលាដែរគិតត្រឹមថ្ងៃទី4ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបចំនួន344នាក់ក្នុងនោះអ្នកបានជាសះស្បើយមានចំនួន
ន304នាក់និងអ្នកកំពុងសម្រាកព្យាបាលមានចំនួន40នាក់តកតងទៅនឹងវិបត្តិជំងឺ COVID-19 នេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅក្នុងសម័យប្រជុំពិសេសលើកទី31នៃមហាសន្និបាតអង្គការសហប្រជាជាតិស្ដីពីការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅថ្ងៃទី4ខែធ្នូថាការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 មិនគួរត្រូវបានប្រទេសណាមួយយកមកអនុវត្តជារបៀបវារៈភូមិសាស្ត្រនយោបាយរបស់ខ្លួននោះឡើយក្នុងពេលដែលជំងឺនេះកំពុងរីករាលដាលនៅទូទាំងប្រទេសក្នុងសកលលោកនិងសម្លាប់មនុស្សរាប់លានអ្នកផងលោកបន្តថាការសាមគ្គីភាពឯកភាពក្នុងតំបន់និងជាសកលគឺជាហេតុសំខាន់ដែលមិនអាចខ្វះបានលោកហ៊ុនសែនលើកឡើងទៀតថាវ៉ាក់សាំងដែលត្រូវបានរកឃើញដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ត្រូវតែជាទំនិញសាធារណៈនិងមានចរិតសកលហើយត្រូវផ្គត់ផ្គង់និងចែកចាយក្នុងស្មារតីមនុស្សធម៌នៅគ្រប់ប្រទេសទាំងអស់ដែលងាយរងគ្រោះនៅក្នុងនោះរួមមានកម្ពុជាផងដែរក្រៅពេលដែលជីវិតមនុស្សរាប់លាននាក់នៅទូទាំងពិភពលោកកំពុងស្ថិតនៅក្នុងហានិភ័យការធ្វើនយោបាយរបស់ប្រទេសណាមួយលើបញ្ហាសុខភាពសាធារណៈនិងបរិហាររបស់ពួកគេលើសមត្ថភាពគ្រប់គ្រងការរីករាលដាលនៃជំងឺឆ្លងគឺមិនមានប្រយោជន៍អ្វីដល់ការប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងនេះឡើយទោះជាយ៉ាងនេះក្តីក្រុមអ្នកការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិពិនិត្យឃើញថារបបលោកហ៊ុនសែនបានប្រើប្រាស់វិបត្តិ COVID-19 ដើម្បីចាប់ចងនិងគៀបសង្កត់លើសិទ្ធិសេរីភាពពលរដ្ឋគិតចាប់តាំងពីខែមករារហូតដល់ខែមិថុនាអាជ្ញាធរបានចាប់ខ្លួនពលរដ្ឋចំនួន15នាក់ដាក់ពន្ធនាគារដោយឡែកមនុស្សជាង30នាក់ផ្សេងទៀតត្រូវបានឃាត់យកមកសួរនាំនិងបង្ខំឲ្យធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពបន្ទាប់ពីពួកគេបានបញ្ចេញមតិពាក់ព័ន្ធទៅនឹងការផ្ទុះជំងឺ COVID-19 នៅកម្ពុជាក្រុមអ្នកការពារសិទ្ធិមនុស្សទទូចដល់របបក្រុងភ្នំពេញឲ្យបញ្ឈប់ការយកលេសរឿងជំងឺឆ្លង COVID-19 ដើម្បីបង្ក្រាបសកម្មជននយោបាយគណបកប្រឆាំងនិងប្រជាពលរដ្ឋតទៅទៀតព្រោះនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទតកតងនឹងរឿងនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអ្នកយល់ព្រមពីដំបូងឲ្យអ្នកដំណើរពីក្រៅប្រទេសធ្វើចត្តាលិស័កតែ2ថ្ងៃស្រាប់តែនៅពេលនេះអះអាងថាករណីផ្ទុះជំងឺ COVID-19 ក្នុងសហគមន៍គឺបណ្ដាលមកពីការធ្វើចត្តាលិស័កមិនគ្រប់ថ្ងៃកំណត់បាទលោកមូណារ៉េតរាយការណ៍ជុំវិញរឿងនេះលោកហ៊ុនសែនដែលមានរហស្សនាមថាជាបុរសសង្ហាដើរបញ្ច្រាស់ទិសកាលពីថ្ងៃទី4ខែធ្នូបានថ្លែងសារតាមរយៈសារសម្លេងទំនងជាធ្វើពីគេហដ្ឋានរបស់លោកថាតាមការប៉ាន់ស្មានរបស់អ្នកបច្ចេកទេសនិងការកត់សម្គាល់របស់លោកគឺកត្តានៃការធ្វើចតាលិស័កមិនគ្រប់គ្រាន់សម្រាប់ជនបរទេសមួយចំនួននោះឯងដែលអាចបណ្ដាលឲ្យផ្ទុះជំងឺឆ្លងនៅក្នុងសហគមន៍បែបនេះលោកថាជនបរទេសដែលក្រសួងឲ្យធ្វើចតាលិស័កតែរយៈពេលខ្លីបំផុតនេះអាចជាប់ពាក់ព័ន្ធនឹងអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារគឺលោកឆែមសាវុតនិងគ្រួសាររបស់លោកឆែមសាវុតដែលភាគច្រើនមានផ្ទុកជំងឺ COVID-19 តាំងតែពីថ្ងៃទី28ខែវិច្ឆិកានោះបន្ទាប់ពីយើងបានបន្ធូរបន្ថយហើយមកអ្នកបច្ចេកទេសអ្នកសេដ្ឋកិច្ចអ្នកធ្វើធុរកិច្ចម្ចាស់ក្រុមហ៊ុនធ្វើចិត្តលិស័កត្រឹមតែ2ថ្ងៃដូច្នេះវាហាត់វាបានធ្លាយទៅដល់ការបង្កើតឡើងនៅជំងឺនៅក្នុងសហគមន៍ដែលជាបញ្ហាដ៏គួរឲ្យសោកស្ដាយបំផុតកន្លងមកក្រសួងសុខាភិបាលតាមការឯកភាពរបស់លោកហ៊ុនសែនបានបន្ធូរបន្ថយឲ្យអ្នកធ្វើដំណើរទូទៅនៅក្នុងយន្តហោះដែលគ្មានអ្នកផ្ទុកជំងឺនេះរួមទាំងជនបរទេសមួយចំនួនផងដូចជាអ្នកជំនាញបច្ចេកទេសអ្នកមានបេសកកម្មធុរកិច្ចនិងម្ចាស់ក្រុមហ៊ុនជាដើមធ្វើចត្តាលិស័កត្រឹមតែ2ថ្ងៃតែប៉ុណ្ណោះការធ្វើចត្តាលិស័កត្រឹមតែ2ថ្ងៃចំពោះអ្នកធ្វើដំណើរមកពីក្រៅប្រទេសបើទោះបីជាអ្នកទាំងនោះមានសម្បត្តិពេទ្យមុនធ្វើដំណើរ72ម៉ោងបញ្ជាក់ថាគ្មានជំងឺនេះនឹងធ្វើតេស្តថាគ្មានជំងឺនេះនៅក្នុងពេលមកដល់ប្រទេសកម្ពុជានៅថ្ងៃដំបូងក៏ដោយបើតាមការណែនាំរបស់អង្គការសុខភាពពិភពលោកគេមិនអាចរកឃើញជំងឺនេះនៅក្នុងរយៈពេលខ្លីបែបនេះនោះទេពោលគឺជំងឺ COVID-19 នេះអាចលាក់ខ្លួនសម្ងំនៅក្នុងខ្លួនមនុស្សរហូតដល់ទៅ14ថ្ងៃឯណោះកម្ពុជាខ្លួនឯងក៏មានករណីជាច្រើនដែលអ្នកធ្វើចតាលិស័កទាល់តែថ្ងៃទី13នៃរយៈពេលធ្វើចតាលិស័កនេះទើបធ្វើតេស្តទៅរកឃើញជំងឺនេះជាក់ស្ដែងក្រសួងសុខាភិបាលកាលពីថ្ងៃទី4ខែធ្នូបានរកឃើញអ្នកដំណើរមកពីសហរដ្ឋអាមេរិកចំនួន3នាក់ឆ្លងជំងឺ COVID-19 ក្រោយធ្វើតេស្តលើកទី2នៅថ្ងៃទី13នៃថ្ងៃធ្វើចតាលិស័កនោះព្រឹត្តិការណ៍ថ្ងៃ3ខែវិច្ឆិកាដែលមន្ត្រីជាន់ខ្ពស់របបក្រុងភ្នំពេញ
រួមទាំងលោកហ៊ុនសែនផងនាំគ្នាបំពេញគោលការណ៍សុវត្ថិភាពដោយបបួលគ្នាអត់ពាក់ម៉ាស់មិនរក្សាគម្លាតនិងចាប់ដៃគ្នាដោយសារតែជឿជាក់លើវិញ្ញាបនបត្រពេទ្យមួយសន្លឹកថាគណៈប្រតិភូហុងគ្រីគ្មានជំងឺនេះ72ម៉ោងមុនមកកម្ពុជាធ្វើឲ្យមនុស្ស4នាក់នៅកម្ពុជាឆ្លងជំងឺនេះនិងមានមនុស្សរាប់ពាន់នាក់ត្រូវធ្វើតេស្តនិងធ្វើចតាឡីសាព្រឹត្តិការណ៍ថ្ងៃទី3ខែវិច្ឆិកានោះត្រូវបានលោកហ៊ុនសែនប្រកាសឲ្យបិទបញ្ចប់កាលពីថ្ងៃទី25ខែវិច្ឆិកាមែនក៏ប៉ុន្តែមានមន្ត្រីរបបនេះជាច្រើនបានបំពានគោលការណ៍ចតាឡីសាដោយអ្នកខ្លះបានចុះទៅមូលដ្ឋានជួបប្រជាពលរដ្ឋនៅតាមភូមិ3ថ្ងៃក្រោយមកគឺថ្ងៃទី28ខែវិច្ឆិកានោះស្រាប់តែផ្ទុះករណីចម្លងនៅក្នុងសហគមន៍ពលរដ្ឋសង្ស័យថាករណីចម្លងនៅក្នុងសហគមន៍នោះអាចបណ្តាលមកពីព្រឹត្តិការណ៍ថ្ងៃទី3ខែវិច្ឆិកានោះឯងក៏ប៉ុន្តែក្រសួងសុខាភិបាលអះអាងកាលពីថ្ងៃទី3ខែធ្នូថាបើតាមលទ្ធផលសិក្សាវត្ថុសំណាក់របស់អ្នកជំងឺបង្ហាញថាមិនមានការតាក់ទងគ្នានឹងព្រឹត្តិការណ៍ថ្ងៃទី3ខែវិច្ឆិកានោះទេក៏ប៉ុន្តែក្រសួងបន្ថែមថាក្រុមការងារកំពុងតែស្រាវជ្រាវបន្ថែមអំពីប្រភពនៃជំងឺ COVID-19 ដែលបណ្ដាលឲ្យផ្ទុះករណីចម្លងនៅក្នុងសហគមន៍កាលពីថ្ងៃទី28ខែវិច្ឆិកានោះប្រហែលអាចមកពីបាត់ពិសោធន៍ធ្លោះធ្លួយម្ដងជាពីរដងនេះហើយទើបក្រសួងសុខាភិបាលកាលពីថ្ងៃទី4ខែធ្នូកំណត់ឲ្យអ្នកដំណើរមកពីក្រៅប្រទេសទាំងអស់ធ្វើចតាឡីសាក14ថ្ងៃពេញពេលដែលមកដល់ប្រទេសកម្ពុជាមិនថាពួកគាត់មានឬក៏គ្មានជំងឺ COVID-19 វិធានការថ្មីនេះនឹងត្រូវចាប់អនុវត្តពីថ្ងៃទី12ខែធ្នូក្នុងពេលជាមួយគ្នានេះក្រសួងក៏បានសម្រេចបង្ហាញអត្តសញ្ញាណអ្នកផ្ទុកជំងឺ COVID-19 ទាំងអស់ដោយក្រសួងអះអាងថាធ្វើដូច្នេះដើម្បីងាយស្រួលរកអ្នកពាក់ព័ន្ធឲ្យបានឆាប់រហ័សក្រសួងនឹងប្រកាសអត្តសញ្ញាណនេះនៅតាមបណ្ដាញផ្សព្វផ្សាយផ្លូវការរបស់ក្រសួងសុខាភិបាលកន្លងមកក្រសួងសុខាភិបាលរងការរិះគន់ថាមិនបានផ្ដល់ដំណឹងឲ្យបានច្បាស់លាស់ពាក់ព័ន្ធទៅនឹងអ្នកប៉ះពាល់ដោយផ្ទាល់និងប្រយោលនៅក្នុងព្រឹត្តិការណ៍ចម្លងជំងឺនៅក្នុងសហគមន៍ថ្ងៃទី28ខែវិច្ឆិកានោះដោយក្រសួងអំពាវនាវឲ្យអ្នកពាក់ព័ន្ធទាំងអស់នាំគ្នាមកធ្វើតេស្តនិងធ្វើចតាឡីសាក៏ប៉ុន្តែមិនបានបញ្ជាក់លម្អិតថាតើពួកគាត់ប៉ះពាល់នឹងអ្នកផ្ទុកជំងឺ COVID-19 ដោយរបៀបណានោះឡើយក្រសួងបានត្រឹមតែបញ្ជាក់ថាអ្នកពាក់ព័ន្ធមាននៅខេត្តចំនួន7និងនៅក្រុងភ្នំពេញខេត្តទាំង7នោះទៀតសោតក្រសួងរាយឈ្មោះបានតែ6គឺមានខេត្តសៀមរាបបន្ទាយមានជ័យបាត់ដំបងព្រះវិហារស្ទឹងត្រែងនិងមណ្ឌលគិរីបាត់ខេត្តកំពង់ចាមមួយដំណឹងអំពីខេត្តកំពង់ចាមនេះទើបតែនឹងបែកធ្លាយក្រោយរដ្ឋបាលខេត្តនេះចេញលិខិតបំភ្លឺរឿងបែកធ្លាយឯកសារអំពីអ្នកជំងឺ COVID-19 ចំនួន6នាក់ដែលបានទៅលេងបងប្អូននៅស្រុកព្រៃឈរកាលពីថ្ងៃទី24ថ្ងៃទី25ខែវិច្ឆិកាគឺ3ថ្ងៃមុនក្រសួងសុខាភិបាលរកឃើញថាពួកគាត់មានផ្ទុកជំងឺនេះអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមន្ត្រីនាំពាក្យក្រសួងសុខាភិបាលជុំរឿងនេះជាច្រើនលើកច្រើនសារក៏ប៉ុន្តែមិនបានចម្លើយចំសំណួរនោះទេភាពខ្វះព័ត៌មានខ្វះភាពស្មោះត្រង់និងខ្វះសេចក្តីក្លាហាននៅក្នុងការហ៊ាននិយាយការពិតជុំវិញស្ថានភាពនៃជំងឺនេះគឺមិនអាចជួយអ្វីបានដល់វិធានការបង្ការនោះទេលោកហ៊ុនសែនស្ដីបន្ទោសអ្នកឆ្លើយមិនពិតនិងស្នើឲ្យអ្នកពាក់ព័ន្ធទាំងអស់ហ៊ាននិយាយការពិតសូមឲ្យមានការស្មោះត្រង់ឆ្លើយឲ្យត្រង់ត្រង់ហើយពេលវេលានេះគឺជាពេលវេលាចាំបាច់បំផុតដែលត្រូវតែធ្វើការបំភ្លឺឲ្យបានច្បាស់លាស់គឺมันអាចប្រើវិធីតាមបែបចង់ឆ្លើយក៏ឆ្លើយมันចង់ឆ្លើយក៏ហីมันអាចធ្វើយ៉ាងដូចនោះទេវាជាមហន្តរាយសម្រាប់សុខភាពសាធារណៈតាំងតែពីផ្ទុះករណីរីករាលដាលជាសកលនៃជំងឺផ្លូវដង្ហើមនេះមកកម្ពុជាទើបតែមានករណីចម្លងនៅក្នុងសហគមន៍ជាលើកដំបូងកាលពីថ្ងៃទី28ខែវិច្ឆិកានោះទោះជាមានករណីធ្ងន់ធ្ងរបែបនេះក្តីកម្ពុជាមិនទាន់ប្រកាសបិទខេត្តក្រុងឬក៏ប្រទេសនៅឡើយទេគ្រាន់តែកែសម្រួលវិធានការបង្ការខ្លះតែប៉ុណ្ណោះខ្ញុំបាទមុងណារ៉េត With you Azisari ពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីបងស្រីរបស់សកម្មជននយោបាយថៃលោកវ៉ាន់ចលឹមសាទស័ក្តិសិទ្ធដែលត្រូវគេបានចាប់ពង្រត់នៅទីក្រុងភ្នំពេញក្រុងចូលខ្លួនបំភ្លឺនៅមុខចៅក្រមស៊ើបសួរនៅថ្ងៃទី8ខែធ្នូសប្តាហ៍ក្រោយក្នុងពិធីតាមបែបពុទ្ធសាសនាក្នុងគម្រប់ខួប6ខែគត់នៃការបាត់ខ្លួនរបស់ប្អូនប្រុសកាលពីថ្ងៃទី4ខែធ្នូម្សិលមិញនេះអ្នកស្រីស៊ីសានុនសាទស័ក្តិសិទ្ធអំពាវនាវឲ្យអាជ្ញាធរកម្ពុជានិងថៃសហការគ្នាស្វែងរកជនល្មើសដែលបានចាប់ពង្រត់ប្អូនប្រុសរបស់ខ្លួនខណៈកំពុងដើរតាមផ្លូវទៅទិញម្ហូបអាហារនៅមុខអគារស្នាក់នៅកាលពីថ្ងៃទី4ខែមិថុនាថ្លែងនៅចំពោះមុខក្រុមអ្នកកាសែត
តាមមេធាវីនឹងជាអ្នកបកប្រែភាសាអង់គ្លេសអ្នកស្រីស៊ីតានុនសាត់សាក់សិទ្ធអះអាងថាអ្នកស្រីនឹងដាក់ផុសតាងជាច្រើនរួមទាំងរូបថតនិងវីដេអូនៅពេលចូលខ្លួនបំភ្លឺនៅតុលាការថ្ងៃទី8ខែធ្នូបន្ទាប់ពីមានផុសតាងបញ្ជាក់ច្បាស់ថាលោកវ៉ាន់ចាន់លឹមសាត់សាក់សិទ្ធអាយុ37ឆ្នាំពិតជារស់នៅក្នុងអាគារខុនដូនៅក្នុងទីក្រុងភ្នំពេញពិតមែននឹងត្រូវបានជន់មិនស្គាល់មុខមួយក្រុមបានចាប់ពង្រត់លោកដាក់បញ្ចូលទៅក្នុងរថយន្តខណៈលោកកំពុងនិយាយទូរស័ព្ទ We have some evidences to prove that he was here in Phnom Penh យើងមានភស្តុតាងបញ្ជាក់ថាប្អូនប្រុសខ្ញុំនៅទីក្រុងភ្នំពេញនឹងត្រូវបានគេចាប់ពង្រត់នៅភ្នំពេញប៉ុន្តែយើងគ្មានភស្តុតាងថាតើលោកវ៉ាន់ឆ្លើមនៅទីណាទេនៅពេលនេះក្រោយពីបានបាត់ខ្លួននោះយើងក៏បានជួបជជែកជាមួយមិត្តភ័ក្តិប្អូនប្រុសខ្ញុំនឹងអាចបញ្ជាក់បានថាវ៉ាន់ឆាលើមពិតជាបានរស់នៅក្នុងអគារនេះមែនហើយត្រូវបានចាប់ពង្រត់យកទៅនៅមុខអគារនេះនេះហើយជាអ្វីដែលយើងអាចនិយាយបាននៅថ្ងៃនេះអ្នកត្រីស៊ីថានោមសាត់សាក់សិទ្ធឲ្យដឹងដែរថាក្រុមគ្រួសារនិងមេធាវីថៃសង្កឹមថាអាជ្ញាធរកម្ពុជានឹងពន្យារការស៊ើបអង្កេតនៃការបាត់ខ្លួនប្អូនប្រុសឲ្យបានឆាប់អាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យស្នងការនគរបាលជាតិលោកឆៃកំខឿនដើម្បីសុំការបំភ្លឺជុំវិញព័ត៌មានចុងក្រោយនេះប៉ុន្តែទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលក៏ប៉ុន្តែលោកធ្លាប់លើកឡើងថាប៉ូលីសកម្ពុជាកំពុងស៊ើបអង្កេតករណីបាត់ខ្លួនសកម្មជនអាយក្រហមថៃរូបនេះប៉ុន្តែមកដល់ពេលនេះគ្មានតម្រុយឬព័ត៌មានអ្វីឡើយស្ថានទូតថៃប្រចាំនៅកម្ពុជាបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី4ខែធ្នូថាមន្ត្រីស្ថានទូតកំពុងតាមដានករណីនេះប៉ុន្តែมันអាចផ្ដល់ការអត្ថាធិប្បាយជាក់លាក់នៅពេលនេះបានទេដោយសារតែករណីនេះកំពុងស្ថិតក្នុងនីតិវិធីច្បាប់ស្ថានទូតនឹងសហការជាមួយនឹងអាជ្ញាធរកម្ពុជាហើយនឹងបន្តផ្ដល់ជំនួយដល់ក្រុមគ្រួសាររបស់លោកវ៉ាន់ចាលឹមលោកវ៉ាន់ចាលឹមសាត់សាក់សិទ្ធបានរត់គេចចេញពីប្រទេសថៃបន្ទាប់ពីរដ្ឋប្រហារយោធាឆ្នាំ2014និងបានរស់នៅនៃប្រទេសខ្លួនក្នុងប្រទេសកម្ពុជាហើយលោកក៏នៅតែបន្តរិះគន់រដ្ឋាភិបាលថៃនៅលើទំព័របណ្ដាញសង្គម Facebook របស់លោកយ៉ាងហោចណាស់សកម្មជនថៃចំនួន8នាក់ផ្សេងទៀតដែលបានបាត់ខ្លួនចេញពីប្រទេសថៃបន្ទាប់ពីមានរដ្ឋប្រហារយោធាឆ្នាំ2014បានបាត់ខ្លួននៅប្រទេសឡាវកម្ពុជានិងវៀតណាមដោយអ្នកខ្លះត្រូវបានរកឃើញថាស្លាប់អាជ្ញាធរថៃធ្លាប់បានបដិសេធថាពួកគេមិនបានជាប់ពាក់ព័ន្ធនឹងការបាត់ខ្លួនសកម្មជននយោបាយទាំងនោះទេករណីបាត់ខ្លួនសកម្មជននយោបាយថៃនៅកម្ពុជានេះអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិព្រមទាំងស្ថាប័នជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានស្នើរដ្ឋាភិបាលកម្ពុជាត្រូវតែធ្វើការស៊ើបអង្កេតឲ្យម៉ត់ចត់និងឥតលំអៀងហើយរដ្ឋាភិបាលកម្ពុជាត្រូវផ្ដល់ព័ត៌មានលម្អិតឬការវិវត្តនៃការស៊ើបអង្កេតនោះដើម្បីធានាថាលោកវ៉ាន់ចាលឹមសាត់សាក់សិទ្ធនៅកន្លែងណានិងបង្ហាញថាសមត្ថកិច្ចកំពុងស៊ើបអង្កេតនិងស្វែងរកជនល្មើសបាទលោកអ្នកនាងជាទីមេត្រីក្រុមប្រពន្ធរបស់សកម្មជនគណបក្សសង្គ្រោះជាតិព្រួយបារម្ភខ្លាចប្តីរបស់ពួកគេដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរមានសុខភាពទ្រុឌទ្រោមប៉ះពាល់ដល់អាយុជីវិតក្តីបារម្ភនេះបន្ទាប់ពីមន្ត្រីពន្ធនាគារហាមមិនឲ្យក្រុមស្ត្រីទាំងនោះចូលទៅសួរសុខទុក្ខប្តីរបស់ពួកគេជាច្រើនថ្ងៃមកហើយដើម្បីបង្ការការឆ្លងនៃជំងឺ COVID-19 ចូលក្នុងសហគមន៍ប្រពន្ធរបស់សមាជិកក្រុមប្រឹក្សារាជធានីភ្នំពេញជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិលោកកកុម្ភាគឺលោកស្រីព្រំចន្ទថាឲ្យដឹងនៅថ្ងៃទី4ធ្នូថាលោកស្រីមិនបានចូលសួរសុខទុក្ខប្តីនិងមិនបានផ្ញើថវិកាម្ហូបអាហារនិងថ្នាំពេទ្យឲ្យប្តីដែលកំពុងជាប់ឃុំក្នុងពន្ធនាគារនោះឡើយចាប់តាំងពីថ្ងៃទី30ខែវិច្ឆិកាមកលោកស្រីព្រួយបារម្ភថាប្តីលោកស្រីមិនមានអាហារហូបចុកគ្រប់គ្រាន់និងគ្មានថ្នាំព្យាបាលជំងឺធ្វើឲ្យសុខភាពទ្រុឌទ្រោមកាន់តែខ្លាំងហើយប្រឈមនឹងគ្រោះថ្នាក់ដល់ជីវិតពីព្រោះប្តីលោកស្រីនឹងសកម្មជនបកប្រឆាំងភាកច្រើនជាមនុស្សចាស់និងមានជំងឺប្រចាំកាយពួកខ្ញុំនៅខាងក្រៅមិនដឹងថាសុខទុក្ខគាត់យ៉ាងម៉េចហើយគាត់ក៏មិនដឹងសុខទុក្ខពួកខ្ញុំយ៉ាងម៉េចដូចគ្នាអញ្ចឹងខ្ញុំអារម្មណ៍មែនទែនថាពួកគាត់ចាស់ចាស់អស់ហើយហើយមិនដឹងថាក្នុងនឹងកូវីដយ៉ាងម៉េចយ៉ាងម៉ាទៅថ្ងៃមុនគេថាអាទិត្យក្រោយមិនដឹងថាយ៉ាងម៉េចផងបងអើយខ្ញុំនិយាយអញ្ចឹងមិនដឹងថាគេបើកវិញនៅព្រោះខាងមន្ត្រីពន្ធនាគារហ្នឹងគាត់ទៅធ្វើតេស្តហើយនៅតេស្តម្ដងទៀតហើយធ្វើចំណាត់សាក់ហ្នឹងមិនដឹងថាប្រហែលថ្ងៃ2សប្ដាហ៍មិនដឹងថាប្រហែលតឬប្រហែលទៀតយើងអត់ដឹងដូចគ្នានេះដែរប្រពន្ធចៅសង្កាត់ដេប៉ូ3ខណ្ឌទូកកក្រុងភ្នំពេញជាប់ឆ្នោតរបស់គណៈបកប្រឆាំងលោកខឹមភីណាគឺលោកស្រីសុកប៉ូលីម៉ាប្រាប់ថាតាំងពីមន្ត្រីពន្ធនាគារហាមមិនឲ្យចូលសួរសុខទុក្ខប្តីមកលោកស្រីសំរានមិនសូវលក់ឡើយព្រោះខ្វល់ខ្វាយខ្លាចប្តីមិនមានអាហារហូបចុកគ្រប់គ្រាន់បណ្ដាលឲ្យធ្លាក់ខ្លួនឈឺព្រ
ួយបារម្ភខ្លាំងជាងគេខ្លាចគាត់ឈឺលើឈាមលើអីលោកគ្រូទីពីរខ្លាចគាត់អត់អីញ៉ាំនៅក្នុងហ្នឹងហើយធ្វើឲ្យងាយងាយក្នុងពន្ធនាគារហ្នឹងណាបើគាត់ដឹងតែក្នុងគុកព្រៃសរនឹងកើតកូវីដហើយសូមឲ្យគាត់ដោះលែងអ្នកទោសយោបាយចេញឲ្យអស់មកទៅចាប់រឿងហើយនិយាយថាគាត់រារាំងគេមិនឲ្យគេទៅជួបយកលេសកូវីដ19ចឹងវាអាចធ្ងន់ក្រមស្ត្រីទាំងនេះសនងពឲ្យមន្ត្រីពន្ធនាគារអនុញ្ញាតឲ្យពួកគេអាចទូរស័ព្ទជួបប្តីរបស់ពួកគេក្នុងមួយសប្តាហ៍ម្ដងឬពីរដងដើម្បីបានដឹងពីសុខភាពរបស់ប្តីទាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាប្រាប់អស៊ីសេរីថាការហាមឃាត់មិនឲ្យសួរសុខទុក្ខជនជាប់ឃុំនេះដើម្បីបង្ការកុំឲ្យឆ្លងជំងឺ COVID-19 ទោះជាយ៉ាងណាលោកបដិសេធការចោទប្រកាន់ដែលថាមន្ត្រីពន្ធនាគារមិនបានអនុញ្ញាតឲ្យសាច់ញាតិផ្ញើថវិកានិងចំណីអាហារដល់អ្នកជាប់ឃុំចំណាយឯសុខភាពរបស់ជនជាប់ឃុំវិញលោកថារឿងនេះមិនមានអ្វីគួរឲ្យព្រួយបារម្ភឡើយអញ្ចឹងជាទូទៅថាគេបិទទាំងអស់គឺគេបិទហើយណាអញ្ចឹងកុំបារម្ភបើថាមានការអីគេតាក់ទងទៅគ្រួសារហើយឥឡូវនេះម្នាក់ៗកំពុងតែប្រយ័ត្នប្រយែងធ្វើចាត់តាលិស័កធ្វើអីហ្នឹងគ្រប់គ្រងពីការនៅក្នុងបរិវេណគោដៅការងារហ្នឹងណាកុំបារម្ភច្រើនពេកវាចេះធ្វើការហើយអញ្ញាធរបានផ្អាកមិនឲ្យសាច់ញាតិចូលសួរសុខទុក្ខអ្នកជាប់ឃុំនៅពន្ធនាគារព្រៃសរហើយក៏ស្នើទៅតុលាការក្រុងភ្នំពេញឲ្យផ្អាកសាវនាការអ្នកជាប់ឃុំនៅទីនោះដែរព្រោះតែមន្ត្រីពន្ធនាគារជាច្រើនអ្នកត្រូវធ្វើចត្តាលិស័កបន្ទាប់ពីបានប្រស្រ័យតាក់ទងដោយផ្ទាល់ជាមួយនឹងអគ្គនាយកពន្ធនាគារលោកឆែមសាវុតដែលមានផ្ទុកជំងឺ COVID-19 ប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាយល់ថាមន្ត្រីពន្ធនាគារគួរតែអនុញ្ញាតឲ្យសាច់ញាតិជនជាប់ឃុំបានផ្ញើតវិការនឹងស្បៀងអាហារឲ្យប្តីរបស់ពួកគេលោកថានៅក្នុងពន្ធនាគារមិនមានអាហារហូបគ្រប់គ្រាន់នោះទេហើយក៏មិនសូវមានជីជាតិដូចអាហារនៅខាងក្រៅពន្ធនាគារដែរដូច្នេះជនជាប់ឃុំអាចនឹងមានសុខភាពទ្រុឌទ្រោមប្រសិនបើមិនមានការឧបត្ថម្ភស្បៀងអាហារពីសាច់ញាតិនៅខាងក្រៅដូច្នេះបញ្ហានឹងដោយសារតែកលតិស័កនេះជាបញ្ហាស្ថានភាពកូវីដខាងពន្ធនាគារគួរតែបកលក្ខណៈឲ្យមានការទំនាក់ទំនងឲ្យបានពីអ្នកខាងក្នុងចេញមកខាងក្រៅនឹងតាមរយៈប្រព័ន្ធទូរស័ព្ទតាមអីនឹងផងដែរទៅដើម្បីជៀសវាងកុំឲ្យមានការដាច់ព័ត៌មានស្កាត់ឈឹងអញ្ចឹងនេះជាការព្រួយបារម្ភមួយរបស់អ្នកនៅខាងក្រៅក៏ត្រឹមថ្ងៃទី4ធ្នូមានសកម្មជនគណៈបកនយោបាយសកម្មជនព្រះសង្ឃខ្មែរថាវរៈនិងក្រុមយុវជនជាង40នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរនៅរាជធានីភ្នំពេញតុលាការបានចាប់ប្រកាន់ពួកគេពីបទរួមគំនិតក្បត់ញុះញង់កុំឲ្យយោធិនស្ដាប់បង្គាប់ញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលក្រមស្ត្រីជាប្រពន្ធសកម្មជនបកប្រឆាំងចាត់ទុកការចាប់ខ្លួនទាំងនេះថាជារឿងអយុត្តិធម៌ធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ហើយពួកគេបានតវ៉ាទាមទារឲ្យតុលាការដោះលែងប្តីរបស់ពួកគេជាង20លើករួចមកហើយប៉ុន្តែគ្មានដំណោះស្រាយចាប់តាំងពីមានជំងឺ COVID-19 ឆ្លងចូលក្នុងសហគមន៍ក្រុមស្ត្រីទាំងនេះបានផ្អាកការតវ៉ាមួយរយៈដើម្បីអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលប៉ុន្តែពួកគេនឹងតវ៉ាជាថ្មីទៀតនៅពេលដែលជំងឺ COVID-19 បានប្រសើរឡើងវិញមន្ត្រីអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សផងបានថ្កោលទោសចំពោះការចាប់ខ្លួននេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងស្នើឲ្យតុលាការដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញជាបន្ទាន់បាទតទៅនឹងរឿងបកប្រឆាំងនេះដែរមន្ត្រីនិងអ្នកគ្រប់គ្រងគណៈបកនេះបន្តអះអាងថាពួកគេមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការក្នុងសំណុំរឿងរួមគំនិតក្បត់នឹងបទញុះញង់ដែលតុលាការតម្រូវឲ្យពួកគេត្រូវបំភ្លឺនៅតុលាការនៅដើមឆ្នាំ2021ខាងមុខនេះមេធាវីការពារក្តីឲ្យសកម្មជនគណបកសង្គ្រោះជាតិក៏អះអាងថាកូនក្តីរបស់លោកគ្មានប្រព្រឹត្តបទល្មើសអ្វីដែរបាទលោកហេរៈស្មីរាយការណ៍ព័ត៌មាននេះមន្ត្រីនិងអ្នកគាំទ្រគណបកសង្គ្រោះជាតិបានលើកឡើងថាពួកគេមិនដឹងខ្លួនថាបានចូលរួមក្បត់ជាតិនិងញុះញង់តាមរយៈអ្វីឡើយនោះទេគណៈពួកគេមិនបានប្រព្រឹត្តខុសដោយមានការចោទប្រកាន់របស់តុលាការទោះរកមិនឃើញថាខ្លួនបានប្រព្រឹត្តខុសដោយមានការចោទប្រកាន់របស់តុលាការក្រុងភ្នំពេញយ៉ាងណាក្តីក៏ពួកគេនៅតែរសារជំហរចូលខ្លួនបំភ្លឺនៅក្នុងតុលាការដដែលសមាជិកក្រុមប្រឹក្សាខេត្តបាត់ដំបងលោកដឹមសិរឿនប្រាប់អាស៊ីសេរីនៅថ្ងៃទី4ខែធ្នូថាទោះជាតុលាការពន្យាពេលសវនកម្មដើម្បីទុកពេលឲ្យអ្នកផ្សេងទៀតត្រៀមខ្លួនរកភស្តុតាងដើម្បីតតាំងក្តីប៉ុន្តែលោករកមិនឃើញសកម្មភាពណាមួយដែលជាទង្វើក្បត់ជាតិនោះទេ
លោកយល់ឃើញថាសកម្មភាពដែលតុលាការចោទប្រកាន់ពីបទរំកំណត់ក្បត់និងញុះញង់គឺគ្មានអ្វីក្រៅពីរូបលោកហូបនំបញ្ចុកនិងអង្គុយផឹកកាហ្វេឬប្រស័យតាក់ទងជាមួយនឹងមិត្តភក្តិដែលធ្លាប់ធ្វើការជាមួយគ្នាប៉ុណ្ណោះបាទរអត់ឃើញបើគេយើងនៅទីភ្លឺគេនៅទីងងឹតកាលណាគេនៅទីងងឹតគេរអផតាងឲ្យយើងថាយើងអង្គុយគទាវកាហ្វេឬគេលួចថតបានគោកនឹងបញ្ចុកគេលួចថតបានហើយអញ្ចឹងអានឹងយើងអត់ដឹងអានឹងគេចាត់ទុកជាផតាងក៏មិនដឹងដែរព្រោះខ្ញុំសម្រាប់ខ្ញុំវាគ្មានវាគ្មានផតាងអ្វីឲ្យខ្ញុំទៅវិញបាទស្រដៀងគ្នានេះដែរយុវជនជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិលោកភួងថាលោកគ្រាន់តែបានសិក្សាផ្លូវច្បាប់ជាមួយមេធាវីប៉ុន្តែឯកសារផ្សេងទៀតលោកគ្មានភ័ស្តុតាងអ្វីផ្ដល់ឲ្យមេធាវីឡើយលោកថាលោកមិនបានប្រព្រឹត្តខុសដោយមានការចោទប្រកាន់ដូច្នេះលោកមិនដឹងខ្លួនថាខ្លួនប្រព្រឹត្តកំហុសបែបណាឬជាមួយអ្នកណាឡើយយុវជនដដែលចាត់ទុកថារឿងនេះជារឿងនយោបាយលោករំលឹកថាការពីលោកចូលបំភ្លឺទៅតុលាការកាលពីថ្ងៃទី26វិច្ឆិកាកន្លងទៅរឹតតែបង្ហាញថាតុលាការបំពេញការងារមានភាពខ្វះចន្លោះនិងខុសឆ្គងខ្លះគណៈសំណុំរឿងនេះជារឿងក្តីធំនិងមានមនុស្សរងការចាប់ប្រកាន់ជាច្រើនក្តីខ្ញុំអត់មានផងបងអត់មានអីបន្ថែមទៀតផងដោយសារតែពាក់ព័ន្ធជាមួយនឹងបទចោទគឺខ្ញុំអត់មានសកម្មភាពដែលពាក់ព័ន្ធជាមួយនឹងរឿងទាំងអស់ហ្នឹងការចោទប្រកាន់វាគ្រាន់តែជាលបាយនយោបាយមួយដែលអ្នកនយោបាយឬក៏មន្ត្រីតុលាការធ្វើការគម្រាមប្រកាន់មកលើពួកខ្ញុំបាទជាស្ថាបនិកមជ្ឈមណ្ឌលអប់រំដើម្បីប្រជាពលរដ្ឋខ្មែរដែលមិនមែនជាសមាជិកគណៈបក្សសង្គ្រោះជាតិកញ្ញាសេងធារីបានឲ្យដឹងតាមបណ្ដាញ Facebook របស់កញ្ញាថាកញ្ញាទើបតែទទួលបានឯកសារពីតុលាការដោយតុលាការក្រុងភ្នំពេញបានចោទប្រកាន់ថាកញ្ញាបានគេចខ្លួនកាលពីខែវិច្ឆិកាឆ្នាំ2019កន្លងទៅក៏ប៉ុន្តែកញ្ញាបញ្ជាក់ថាកញ្ញាមិនដែលគេចខ្លួនម្ដងណាទេកញ្ញានៅតែចោទប្រកាន់ថាចៅក្រមព្រះរាជអាជ្ញានិងមេធាវីដែលគណៈមេធាវីផ្ដាល់ឲ្យជួយការពារក្តីក្នុងសំណុំរឿងនេះគឺជាតួអង្គក្នុងឆាកល្ខោននយោបាយប៉ុណ្ណោះទាំងដល់ខ្ញុំហើយអ្វីដែលខ្ញុំអានពីរឿងតាក់ទិនដល់អ្នកផ្សេងនេះជាការឆ្នៃប្រឌិតជារឿងលខោនប៉ុន្តែដូចខ្ញុំថាខ្ញុំនឹងតទល់ចូលគុកក៏ខ្ញុំអត់ខ្លាចដែរពីព្រោះខ្ញុំខ្លាចនិយាយកុហកភូតភរហើយខ្ញុំខ្លាចអត់បាននិយាយការពិតជាងខ្ញុំខ្លាចរបបខូខើនេះកាលពីថ្ងៃទី26ខែវិច្ឆិកាកន្លងទៅតុលាការក្រុងភ្នំពេញបានសម្រេចលើកពេលជំនុំជម្រះក្តីសមាជិកនិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិយ៉ាងហោចណាស់120នាក់ទៅខែមករានិងខែមីនាឆ្នាំ2021ខាងមុខនេះវិញដើម្បីទុកពេលឲ្យក្រុមមេធាវីពិនិត្យសំណុំរឿងឡើងវិញនិងតាក់ទងជាមួយកូនក្តីឲ្យបានពេញលេញព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញលោកសេងហៀងបានចេញនាយកាជាបន្តបន្ទាប់ក៏ហៅមេដឹកនាំមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិយ៉ាងហោចណាស់120នាក់ចោទប្រកាន់ពីបទរំលោភកំណត់ក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធទៅនឹងការចូលរួមគាំទ្រគម្រោងមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីខែវិច្ឆិកាឆ្នាំ2019កន្លងទៅមេធាវីម្នាក់ការពារក្តីក្នុងសំណុំរឿងនេះលោកឡាវជន្ទីដែលការពារក្តីមនុស្ស12នាក់ក្នុងចំណោម120នាក់នេះឲ្យអាស៊ីសេរីដឹងថាចាប់តាំងពីតុលាការលើកពេលជំនុំជម្រះកាលពីថ្ងៃទី26ខែវិច្ឆិកាកន្លងទៅលោកមិនទាន់មានឯកសារឬភ័ស្តុតាងណាមួយពីកូនក្តីរបស់លោកនៅឡើយទេនិយាយចំតាំងពីបែកគ្នាមកអត់ទាន់បានជួបអីទេព្រោះវាបញ្ហារហូតដល់ចឹងទៅយើងពិបាកតាក់ទងបាទនោះបាទចំណែកមេធាវីការពារក្តីឲ្យមន្ត្រីនិងសកម្មជនគណៈបព្វប្រឆាំងម្នាក់គឺលោកសំសកុងអាស៊ីសេរីមិនអាចតាក់ទងសូមការបំភ្លឺបានទេដោយទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកទទួលជុំវិញករណីការចោទប្រកាន់លើឋានៈដឹកនាំនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិដដែលនេះឋានៈដឹកនាំនិងសកម្មជនទាំងអស់នៃគណៈបក្សសង្គ្រោះជាតិដែលមានឈ្មោះក្នុងដីការបស់តុលាការក្រុងភ្នំពេញប្រកាសថានឹងវិលចូលប្រទេសកម្ពុជាវិញសាជាថ្មីម្ដងទៀតនៅថ្ងៃទី4ខែមករាឆ្នាំ2021ខាងមុខនេះគម្រោងវិលចូលស្រុកវិញសាជាថ្មីទៀតនេះដឹកនាំដោយអ្នកស្រីមួងសុហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិដើម្បីទៅតតាំងក្តីនៅតុលាការក្រុងភ្នំពេញដែលបានចោទប្រកាន់ក្រុមថ្នាក់ដឹកនាំនិងសកម្មជនគណៈបក្សសង្គ្រោះជាតិជាង120នាក់ពីបទឧបឃាតបទរួមកំណត់ក្បត់និងបទញុះញង់ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីខ្លះមើលសិទ្ធិមនុស្សទទូចឲ្យអាជ្ញាធររបស់ក្រុងភ្នំពេញឲ្យពង្រឹងសន្តិសុខបន្ថែមទៀតខណៈវត្តមានចិនបង្កភាពភ័យខ្លាចដល់ពលរដ្ឋនៅជាប់ខេត្តមាត់សមុទ្រប្រទេសកម្ពុជា
ការលើកឡើងនេះកើតឡើងក្រោយពីសមត្ថកិច្ចចាប់ខ្លួនជនជាតិចិនចំនួន3នាក់ពាក់ព័ន្ធនឹងឃាតកម្មទៅលើជនជាតិចិនដូចគ្នារួចហើយយកសាកសពទៅប្លុងចោលនៅក្នុងរថយន្តបាទលោកហេរៈស្មីមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថានៅក្នុងខេត្តព្រះសីហនុមួយរយៈចុងក្រោយនេះបានកើតមានឡើងនៅបទល្មើសជាច្រើនដែលបានកើតឡើងរវាងជនជាតិចិននិងជនជាតិចិនដូចគ្នាបទល្មើសទាំងនោះរួមមានតាក់ទិនទៅនឹងការរត់ពន្ធថ្នាំយិនចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតការបាញ់សម្លាប់និងបង្ករបួសស្នាមជាដើមលោកថាសមត្ថកិច្ចត្រូវតែពង្រឹងសន្តិសុខបន្ថែមទៀតដើម្បីទប់ស្កាត់និងបង្ក្រាបរាល់បទល្មើសដែលកើតមានឡើងដោយជនជាតិចិនដើម្បីកុំឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តជាប់មាត់សមុទ្រមួយនេះមានការព្រួយបារម្ភពីសុវត្ថិភាពនិងសន្តិសុខរបស់ពួកគេអញ្ចឹងបញ្ហាទាំងអស់នេះវាពឹងផ្អែកតែទៅលើសមត្ថកិច្ចនិងជំនាញឬក៏អាជ្ញាធរទាំងស្រុងក៏មិនបានដែរគឺប្រជាពលរដ្ឋត្រូវតែនាំគ្នាជួយធ្វើការទប់ស្កាត់ទាំងអស់បើសិនជាមានព័ត៌មានទាំងការបាត់ល្មើសនៃការឡើងរវាងជនជាតិចិនឬក៏បាត់ល្មើសបំរុងនឹងកើតឡើងក្រោយរីការជូនសមត្ថកិច្ចដើម្បីឲ្យសមត្ថកិច្ចចាត់វិធានការឲ្យសមត្ថកិច្ចបើទទួលបានព័ត៌មានហើយថាទៅចាត់វិធានការភ្លាមៗដើម្បីធ្វើការបង្ការទប់ស្កាត់នោះបានសមត្ថកិច្ចខេត្តព្រះសីហនុកាលពីថ្ងៃទី1ខែធ្នូបានចាប់ខ្លួនជនជាតិចិនចំនួន3នាក់ក្នុងនោះមានស្ត្រីម្នាក់ជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មទៅលើជនជាតិចិនដូចគ្នារួចហើយយកសាកសពមកប្លុងចោលនៅក្នុងរថយន្តស្នងការប៉ូលីសខេត្តព្រះសីហនុលោកជួននរិនប្រាប់អាស៊ីសេរីកាលពីថ្ងៃទី4ខែធ្នូថាករណីឃាតកម្មនេះបានកើតមានឡើងកាលពីថ្ងៃទី29ខែវិច្ឆិកាហើយសមត្ថកិច្ចទើបតែចាប់ខ្លួនជនសង្ស័យកាលពីថ្ងៃទី1ខែវិច្ឆិកាកន្លងទៅលោកថាជនសង្ស័យទាំង3នាក់ជាសន្តិសុខកាស៊ីណូមួយកន្លែងនៅក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុហើយស្ត្រីម្នាក់ក្នុងចំណោមជនសង្ស័យជាអ្នកគ្រប់គ្រងបុគ្គលិកជនជាតិចិននៅក្នុងកាស៊ីណូជាមួយគ្នានោះលោកបន្តថាសមត្ថកិច្ចបានសន្និដ្ឋានជំហានដំបូងថាអាចបណ្តាលមកពីរឿងគំនុំហើយនៅថ្ងៃទី5ខែធ្នូនេះនឹងបញ្ជូនទៅតុលាការដើម្បីសម្រេចវិនិច្ឆ័យទោសពាក់ព័ន្ធបញ្ហាមនុស្សជាតិដោយចេតនានេះគឺវាអាចពាក់ព័ន្ធនឹងគំនុំច្រើនជាងឬទំនាស់បុគ្គលបាទលោកជួននរិនបានបន្ថែមថានេះជាករណីឃាតកម្មជាលើកទី1ហើយដែលបានកើតមានឡើងនៅក្នុងខេត្តជាប់មាត់សមុទ្រនៅចុងឆ្នាំ2020នេះពាក់ព័ន្ធទៅនឹងករណីជនជាតិចិននេះដែរសមត្ថកិច្ចខេត្តព្រះសីហនុកាលពីថ្ងៃទី27វិច្ឆិកាក៏បានចាប់ខ្លួនជនជាតិចិនចំនួន4នាក់ផ្សេងទៀតពីបទប៉ុនប៉ងរៀបចំផែនការចាប់ចម្រិតដែលមានចេតនាទុច្ចរិតប្រព្រឹត្តបទល្មើសខុសច្បាប់មូលហេតុដែលនាំទៅរកការចាប់ខ្លួននេះគឺដោយសារនៅពេលដែលក្រុមសមត្ថកិច្ចចុះត្រួតពិនិត្យអាវុធជាតិផ្ទុះនៅស្រុកពេរិនប់ខេត្តព្រះសីហនុបានឃាត់រថយន្តមួយគ្រឿងហើយក៏ឃើញជនសង្ស័យជនជាតិចិនចំនួន4នាក់ក្រៅពីឆែកឆេរនៅក្នុងរថយន្តសមត្ថកិច្ចបានរកឃើញខ្នោះដៃដំបងឆក់ខ្សែលួសមួយដុំស្រោមដៃនិងសម្ភារៈមួយចំនួនទៀតដែលសង្ស័យថាជនជាតិចិនទាំង4នាក់នេះប៉ុនប៉ងធ្វើសកម្មភាពខុសច្បាប់អ្វីមួយទើបខាប់ខ្លួនកសាងសំណុំរឿងបញ្ជូនទៅតុលាការសមត្ថកិច្ចបានឲ្យដឹងថាក្នុងរយៈពេល11ខែឆ្នាំ2020នេះមានជនជាតិចិនប្រមាណ7300នាក់ហើយត្រូវបានចាប់ខ្លួននៅក្នុងខេត្តព្រះសីហនុនៅក្នុងសំណុំរឿងផ្សេងៗគ្នាពាក់ព័ន្ធទៅនឹងការរត់ពន្ធថ្នាំយានខុសច្បាប់ចាប់ចម្រិតចោរកម្មនិងការប្រើប្រាស់អំពើហិង្សាទៅលើជនជាតិចិនដូចគ្នាខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកជាទីមេត្រីកម្មករក្នុងវិស័យមួយចំនួនទទូចឲ្យរដ្ឋាភិបាលជួយដោះស្រាយទុក្ខលំបាករបស់ពួកគាត់ក្នុងពេលដែលសកម្មភាពសេដ្ឋកិច្ចនានាបានធ្លាក់ចុះដោយសារតែការរាតត្បាតនៃជំងឺ COVID-19 រីឯអ្នកនាំពាក្យរដ្ឋាភិបាលឆ្លើយតបថារដ្ឋាភិបាលកំពុងដោះស្រាយទៅតាមលទ្ធភាព
និងប្រាប់ឲ្យពលរដ្ឋបន្តអត់ធ្មត់ព្រោះប្រជាពលរដ្ឋទូទាំងពិភពលោកសុទ្ធតែរងទុក្ខលំបាកដូចគ្នាពីវិបត្តិសកលមួយនេះបាទលោកមុងណារ៉េតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងអ្នកធ្វើការនៅក្នុងវិស័យមួយចំនួនដូចជាសេវាកំសាន្តកាស៊ីណូសន្តាគារនិងអ្នករត់ម៉ូតូកង់3ជាដើមត្អូញត្អែថាពួកគាត់កំពុងតែជួបការលំបាកបន្តទៀតនៅក្នុងការរកប្រាក់ចំណូលសម្រាប់ផ្គត់ផ្គង់ជីវភាពនិងសងបំណុលដោយសារតែសកម្មភាពសេដ្ឋកិច្ចនានាធ្លាក់ចុះក្រោយជំងឺកូវីដ -19 ឆ្លងចូលនៅក្នុងសហគមន៍ស្ត្រីធ្វើការនៅក្នុងសេវាកំសាន្តមួយរូបគឺលោកស្រីបុប្ផារៀបរាប់ថាលោកស្រីបានបាត់បង់ការងារធ្វើចាប់តាំងតែពីជំងឺកូវីដ -19 ផ្ទុះឡើងកាលពីដើមឆ្នាំ2020មកម្លេះបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរនៅក្នុងជីវភាពរស់នៅដូចជាគ្មានលុយទិញអាហារបរិភោគគ្រប់គ្រាន់គ្មានលុយជួលបន្ទប់ស្នាក់នៅគ្មានប្រាក់ចិញ្ចឹមកូននិងសងធនាគារជាដើមស្ត្រីមេម៉ាយរូបនេះបន្តថាលោកស្រីខិតខំស្វែងរកការងារធ្វើដែរក៏ប៉ុន្តែរកមិនបានឡើយទាំងការងាររោងចក្រតាមភោជនីយដ្ឋាននិងការងារសំណង់ជាដើមលោកស្រីបុប្ផាឲ្យដឹងថាស្ត្រីសេវាកំសាន្តជួបការលំបាកដូចគ្នាហើយភាគច្រើនមិនធ្លាប់ទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលនោះឡើយលោកស្រីនៅតែទទូចសូមឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ដល់ជីវភាពរបស់ពួកគាត់និងជួយអន្តរាគមន៍ទៅធនាគារឲ្យផ្អាកទារបំណុលទាំងការទាំងដើមមួយរយៈសិនចង់មកគាត់ជួយខាងចុះឲ្យផ្ទះឲ្យទឹកភ្លើងអញ្ចឹងណាបងហើយគេអាចអីជួយអបថុំជាស្បៀងឲ្យពួកខ្ញុំអញ្ចឹងទៅបើថាបានជាប្រាក់ថវិកាម្នាក់ក្នុង40ដុល្លារអីចឹងបងព្រោះ40ដុល្លារហ្នឹងក៏មិនច្រើនទេបងក្នុងលោកគ្រូសាគ្នាមានម៉ែឪបងប្អូនទៅពេកប្រតាមម្នាក់អញ្ចឹងរត់រួចបងហ្នឹងចំណែកឯស្ត្រីធ្វើការផ្នែកភោជនីយដ្ឋាននៅក្នុងក្រុមហ៊ុន Naga World លោកស្រីនប់ទឹកបូរាវីប្រាប់អាស៊ីសេរីថាអ្នកធ្វើការគ្រប់ផ្នែកនៅក្នុងក្រុមហ៊ុន Naga World ក៏ជួបការលំបាកនៅក្នុងជីវភាពនិងការសងបំណុលធនាគារនេះដែរដោយសារតែក្រុមហ៊ុនបានព្យួរការងារបុគ្គលិកអស់មួយរយៈពេលនិងបន្ទាប់មកកាត់បន្ថយថ្ងៃធ្វើការចាប់តាំងតែពីជំងឺ COVID ផ្ទុះឡើងតាំងពីដើមឆ្នាំ2020នោះមកបងភ្លើងបងទឹកបងសំរាមហើយមួយផ្នែកទៀតទៅយើងត្រូវទុកសម្រាប់បងធនាគារហើយរឿងគត់គង់ដូចជីវភាពការចាយវាយប្រចាំថ្ងៃប្រចាំអីទៀតអញ្ចឹងវាពិបាកខ្លាំងមែនតើហ្មងយើងចង់បានឲ្យធនាគារហ្នឹងដើម្បីជួយសម្រួលដល់យើងអញ្ចឹងណាព្រោះឥឡូវយើងចាប់ផ្ដើមរលកូវីដបន្តទៀតហើយដោយឡែកអ្នករត់រមាក់កង់3គឺលោកចែមប្រសិទ្ធរៀបរាប់ថាចាប់តាំងតែពីព្រឹត្តិការណ៍3វិច្ឆិកាមកមនុស្សម្នានៅភ្នំពេញហាក់ភ័យខ្លាចនឹងមិនសូវដើរហើរដូចមុនឡើយធ្វើឲ្យការរកប្រាក់ចំណូលរបស់លោកធ្លាក់ចុះយ៉ាងខ្លាំងលោកថាកាលពីមិនទាន់មានជំងឺ COVID លោកអាចរកចំណូលក្នុងមួយថ្ងៃយ៉ាងហោចណាស់បាន100,000រៀលក៏ប៉ុន្តែមួយរយៈពេលចុងក្រោយនេះមួយថ្ងៃពេញគឺលោករកលុយត្រឹមតែ10,000រៀលស្ទើរតែមិនបានផងអ្នករត់ម៉ូតូកង់3រូបនេះក៏ទទូចឲ្យរដ្ឋាភិបាលបង្គាប់ទៅធនាគារឲ្យផ្អាកយកបំណុលទាំងដើមទាំងការរហូតដល់ស្ថានភាពសេដ្ឋកិច្ចដំណើរការធម្មតាឡើងវិញម្នាក់ណាក៏ចង់ដាច់ខ្យល់ពួកតែគ្នាតែសំបីតែភ្ញៀវជិះនឹងក៏និយាយតឹងទ្រូងអស់ដែរមិនបាច់ដល់ថាយើងអ្នករត់ប្រម៉ក់ក្រៅប្រព័ន្ធនោះហ្នឹងគាត់ថាពិបាកគ្រប់រត់ច្រឡំជុំកាលអត់ត្មងជុំកាលបាន12,000នោះ12,000ក៏ឲ្យយើងផាត់ទៅអេផាត់ទៅកាក់កលឹងចុះកលឹងឡើងចង់អស់ការត្អូញត្អែរនឹងការអំពាវនាវនេះធ្វើឡើងនៅក្នុងពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងតែចាត់វិធានការទប់ទល់នឹងការឆ្លងរាតត្បាតនៃជំងឺ COVID-19 នៅក្នុងសហគមន៍ឬហៅថាព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាដោយបានចាត់វិធានការបិទក្លឹបកំសាន្តភោជនីយដ្ឋានសាលារៀននិងផ្អាកដំណើរការទីតាំងមួយចំនួនទៀតប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីអ៊ូទេផូលីនមានប្រសាសន៍ថាដោយមើលឃើញអំពីទុកលំបាករបស់អ្នកធ្វើការនិងអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះសហជីពនិងអង្គការសមាគមចំនួន10បានរួមគ្នាធ្វើយុទ្ធនាការ16ថ្ងៃនៅលើអនឡាញក្រោមប្រធានបទបញ្ជាកូវីដ -19 ដោយមិនទុកនរណាម្នាក់ចោលអ្នកស្រីឲ្យដឹងថាយុទ្ធនាការនេះចង់ឲ្យរដ្ឋាភិបាលបានដឹងនិងដោះស្រាយទុកលំបាករបស់ពួកគាត់ទៅតាមគោលនយោបាយរបស់រដ្ឋាភិបាលដែលសរសេរថាគ្មាននរណាម្នាក់ត្រូវបានទុកចោលឲ្យស្លាប់ដោយសារដាច់បាយសម្រាប់ឆ្នាំនឹងបើស្ថានភាពវាពាក់ព័ន្ធទៅនឹង COVID-19 ផងហើយវាពាក់ព័ន្ធទៅនឹងប្រជាពលរដ្ឋជាច្រើននៅក្នុងវិស័យកាប្រព័ន្ធសំណង់ទេសចរហើយនឹងសេវាកម្មកំសាន្តអីហ្នឹងមួយចំនួនហ្នឹងត្រូវបានគេមិនដាក់បញ្ចូលនៅក្នុងការគាំពារជំនួយសង្គមឬការគាំពារសង្គមពីរាជរដ្ឋាភិបាលកម្មវិធីរបស់រាជរដ្ឋាភិបាលហ្នឹងមានដែរប៉ុន្តែរាជរដ្ឋាភិបាលមានដែរប៉ុន្តែអត់បានគ្រប់ជ្រុងជ្រោយ
ឆ្លើយតបចំពោះបញ្ហានេះប្រធានអង្គភាពអ្នកណាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថាកន្លងមករដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវវិធានការជាច្រើនជួយដល់អ្នកក្រីក្រទូទៅរួចទៅហើយដូចជាចែកសាច់ប្រាក់ដល់ជនដែលងាយរងគ្រោះនិងក្រីក្រនិងដល់កម្មករនៅក្នុងប្រព័ន្ធផងដែរលោកបន្តថារដ្ឋាភិបាលកំពុងតែបន្តជួយទៅតាមលទ្ធភាពនិងស្នើសុំឲ្យពលរដ្ឋបន្តអត់ធ្មត់ចំពោះស្ថានភាពដ៏លំបាកនេះទន្ទឹមនឹងគ្នានេះលោកបញ្ជាក់ថារដ្ឋាភិបាលមិនអាចផ្ដល់ស្បៀងអាហារដូចជាអង្ករជាដើមដល់ប្រជាពលរដ្ឋក្រីក្របាននោះទេហើយក៏មិនអាចបង្គាប់ទៅធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឲ្យពន្យារពេលនៅក្នុងការទារបំណុលទាំងការប្រាក់និងប្រាក់ដើមអំពីអតិថិជនបាននោះឡើយដូចបល់ខ្ញុំបើសិនជាធនាគារនឹងមិនយកទុកដាក់ដែលមិនឆ្លើយតបពីសភាពការចាក់ចាយរបស់គាត់គាត់អាចដាក់ពាក្យបណ្ដឹងទៅតុលាការនៅសម័យបន្ទាប់តាក់ទងទៅនឹងការលើកឡើងនេះអ្នកស្រីអ៊ូទេផូលីនសម្ដែងការសោកស្ដាយនិងយល់ថារដ្ឋាភិបាលគួរតែមានការទទួលខុសត្រូវឲ្យខ្ពស់ជាងនេះអ្នកស្រីថារដ្ឋាភិបាលគួរតែជជែកជាមួយនឹងធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដើម្បីឲ្យយល់អំពីទុកលំបាករបស់ប្រជាពលរដ្ឋនិងរកវិធីជួយឲ្យមានប្រសិទ្ធភាពជាងបច្ចុប្បន្ននេះប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជារូបនេះបន្តថាបើទោះបីជាប្រជាពលរដ្ឋមានចិត្តអត់ធ្មត់ក៏ដោយក៏ប៉ុន្តែក្រពះរបស់ពួកគាត់មិនអាចទ្រាំអត់ឃ្លានបានឡើយពលរដ្ឋកំពុងតែក្រហើយទុកឲ្យគាត់ទៅប្តឹងតុលាការទៀតឡើងចុះក្តីនៅតុលាការគ្នាអត់លុយឡើងចុះក្តីទៅតុលាការហ្នឹងក៏មិនមែនជារឿងជំរឿនល្អដែរអញ្ចឹងណាថាទាំងពេលខាតទាំងលុយហើយវាអត់ទទួលបានដំណោះស្រាយទេជាអញ្ចឹងពីព្រោះរាជរដ្ឋាភិបាលឆ្លើយមកពីដំបូងហាក់បីដូចជាយករួចខ្លួនចំពោះបញ្ហាបំណុលនេះដែរប្រធាននាយកដ្ឋានទំនាក់ទំនងនិងជាអ្នកណាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលោកកាំងតុងងីទទួលស្គាល់ថាជំងឺ COVID-19ពិតជាកំពុងធ្វើឲ្យប្រជាពលរដ្ឋខ្មែរមួយចំនួនបន្តប្រឈមទៅនឹងការបាត់បង់ការងារនិងធ្លាក់ចុះប្រាក់ចំណូលក៏ប៉ុន្តែមកទល់ពេលនេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាបានរៀបចំអន្តទានសារឡើងវិញជូនអតិថិជនរហូតដល់ទៅ 270,000 នាក់លោកបញ្ជាក់ថាសមាគមក៏បានណែនាំឲ្យសមាជិកដែលជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជាទាំងអស់បន្តជួយសម្រួលដល់អតិថិជនតាមគោលការណ៍និងនីតិវិធីដែលមានស្រាប់រហូតដល់ពាក់កណ្ដាលឆ្នាំ2021ខាងមុខតាមលក្ខខណ្ឌផ្លូវច្បាប់គាត់អាចសុំពន្យារបានរហូតដល់តែ3ដងហើយការងារនេះយើងតាំងចិត្តថាយើងនឹងបន្តរហូតដល់ពាក់កណ្ដាលឆ្នាំ2021ឲ្យតែអតិជនរងផលប៉ះពាល់គឺស្ថាននឹងធ្វើការបន្ធូរបន្ថយរៀបចំអន្តរាគមន៍ឡើងវិញជូនអតិជនដែលរងផលប៉ះពាល់ហ្នឹងឯងកន្លងមកគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលបង្ហាញការព្រួយបារម្ភដូចគ្នាថាប្រសិនបើរដ្ឋាភិបាលនៅតែមិនចាត់វិធានការដោះស្រាយវិបត្តិជំពាក់បំណុលទាំងនេះនោះទេនឹងធ្វើឲ្យជីវភាពរស់នៅសុខភាពនិងសវត្ថិភាពកម្មសិទ្ធិដីធ្លីរួមទាំងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋកម្ពុជារាប់លាននាក់ប្រឈមនឹងហានិភ័យខ្ពស់ហើយអាចនឹងកើតមានវិបត្តិសង្គមផ្សេងៗដែលកាន់តែពិបាកដោះស្រាយនៅពេលខាងមុខអ្នកធ្វើការនិងប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធសោកស្ដាយដែលរដ្ឋាភិបាលមិនបានគោរពតាមគោលនយោបាយរបស់ខ្លួនដែលថាមិនទុកនរណាម្នាក់ចោលពួកគេមើលឃើញថាពេលនេះរដ្ឋាភិបាលកំពុងទុកមនុស្សជាច្រើនអ្នកចោលដោយគ្មានការទទួលខុសត្រូវខ្ញុំបាទឈ្មោះណារ៉េត What you are Israel ប្រធានី Washington បាទតកតងនឹងរឿងមន្ត្រីរបស់គណៈបកសង្គ្រោះជាតិដែលភៀសខ្លួនវិញម្ដងអ្នកនយោបាយមួយចំនួននៃក្រុមគណៈបកនេះដែលកំពុងភៀសខ្លួននៅប្រទេសថៃនាំគ្នាធ្វើការងារសំណង់ដើម្បីដោះស្រាយបញ្ហាជីវភាពប្រចាំថ្ងៃទោះបីជាខ្លាចជាកម្មករសំណង់ក៏ដោយក៏មន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិទាំងនោះនៅតែរក្សាជំហរមិនក្បត់ឆន្ទៈម្ចាស់ឆ្នោតនិងត្រៀមខ្លួនវិលចូលស្រុកវិញដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទលោកសេចក្ដីបណ្ឌិតមានសេចក្ដីរាយការណ៍មួយអំពីរឿងនេះនៅក្នុងការដ្ឋានសំណង់មួយកន្លែងនៅក្នុងប្រទេសថៃដែលកម្មករកំពុងធ្វើការយ៉ាងសស្រាក់សស្រាំដោយកម្លាំងនិងជំនាញវាយកំទេចអាគារក្នុងនោះក៏មានកម្មករមួយក្រុមទើបចូលថ្មីនៅកន្លែងនោះដែរអ្នកខ្លះធ្វើការបាន3ខែហើយអ្នកផ្សេងទៀតទើបចូលធ្វើការពួកគេមិនទាន់ដឹងជំនាញអ្វីនោះទេសម្រាប់ការងារថ្មីនេះតាមពុតមនុស្សមួយក្រុមដែលមានគ្នាប្រមាណ10នាក់នោះគឺជាមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិដែលធ្លាប់មានងារជាឯកឧត្តមនិងមានតួនាទីជាសមាជិកក្រុមប្រឹក្សាខេត្តខណ្ឌ
និងជាចៅសង្កាត់រងជាដើមក៏ប៉ុន្តែដោយមិនក្បត់ឆន្ទៈម្ចាស់ឆ្នោតនិងកិច្ចពិការធ្វើទុកបុកម្នេញពីរបបក្រុងភ្នំពេញពួកគេបានបង្ខំចិត្តរត់ភៀសខ្លួនមកប្រទេសថៃអោនងើបយកដែកពលាកចាក់ទម្លុះជញ្ជាំងលោកដួងច័ន្ទត្រាដែលធ្លាប់មានងារជាឯកឧត្តមកាលពីគណៈបក្សសង្គ្រោះជាតិបន្ទាន់រំលាយតែពេលនេះជាកម្មករសំណង់យកកម្លាំងបដូរនឹងប្រាក់ដើម្បីអាចដោះស្រាយបញ្ហាជីវភាពនៅទីនេះសមាជិកក្រុមប្រឹក្សានិងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងរូបនេះនិយាយថាបើការងារនេះអ្នកផ្សេងធ្វើបានលោកក៏អាចធ្វើបានដូចគ្នាដែរហើយការយ៉ាប់ការលំបាកវាជារឿងធម្មតាទេដែលសារបងប្អូនយើងអាចធ្វើកើតហើយខ្ញុំក៏អាចធ្វើកើតដូចគ្នាគាត់ថាហើយដំបូងយើងធ្វើអារម្មណ៍លំបាកលំបាកមិនថាធ្វើអារម្មណ៍ណាដែរសារមិនគួរណាយើងរងគ្រោះដែលសាររយោបាយបែបនេះសោះទោះយ៉ាងណាលោកថាពេលដំបូងលោកក៏ពិបាកធ្វើចិត្តសម្រាប់ការងារនេះដែរព្រោះក៏ឡងមកលោកធ្លាប់តែការបិចឬពាក់អាវធំធ្វើការងារក្នុងការិយាល័យនិយាយរៀបរាប់មិនបានប្រមាណផងទឹកភ្នែកអ្នកនយោបាយរូបនេះក៏ហូរស្រក់ចុះដោយលោកមិននឹកស្មានថាលោកប្រែពីអ្នកនយោបាយមកជាកម្មករសំណង់បែបនេះទេតែទោះជាបែបនេះក្តីលោកដួងច័ន្ទត្រាថាក្នុងនាមលោកជាអ្នកប្រជាធិបតេយ្យដែលធ្វើនយោបាយតតាំងជាមួយនឹងគណៈបកការអំណាចដែលមានចរិតផ្ដាច់ការគឺលោកត្រៀមខ្លួនរួចហើយថានឹងអាចលំបាកគ្រប់បែបយ៉ាងឬត្រូវជាប់ពន្ធនាគារបើលោកមិនចាក់ចេញពីប្រទេសកម្ពុជាមកសួរថាគេនឹងផ្ដល់ឋានៈទូតឲ្យខ្ញុំច្រើនណាស់បើរហូតដល់ពេលខ្លះគេឲ្យទូតដល់ទៅឋានៈអភិបាលរងខេត្តអីនោះប៉ុន្តែខ្ញុំគិតថាខ្ញុំឈានជើងមកចេញពីគ្រូបង្រៀនមកធ្វើជាគណៈបកនយោបាយបម្រើក្នុងគណៈបកនយោបាយនេះគឺដើម្បីធ្វើការផ្លាស់ប្ដូរបើខ្ញុំវិលទៅរកទំនុំរបបផ្ដាច់ការដដែលតើខ្ញុំធ្វើមានន័យអីអញ្ចឹងខ្ញុំអត់ទៅទេសុខបីយាយចិត្តតាំងចិត្តថាទុកបីខ្ញុំលំបាកបែបណាខ្ញុំតស៊ូរហូតដល់ជីវិតចុងក្រោយរីឯសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់ទៀតដែលកាន់ញញួរយ៉ាងណែនលោកតោនិមលកំពុងវាយកំទេចជញ្ជាំងអាគារទាំងញើសហូរពេញខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិរូបនេះឲ្យអាស៊ីសៃដឹងថាការរស់នៅក្នុងប្រទេសថៃត្រូវចំណាយច្រើនហើយម្យ៉ាងទៀតសម្រាប់គ្រួសារលោកត្រូវចំណាយលុយលើអ៊ីនធឺណិតនិងមធ្យោបាយផ្សេងៗសម្រាប់ការផ្សព្វផ្សាយព័ត៌មានតាមបណ្ដាញសង្គម Facebook ដូចនេះលោកនិងភរិយាត្រូវប្រឹងរកលុយបើមិនដូច្នោះទេអាចនឹងគ្មានលុយបង់ថ្លៃបន្ទប់ជួលឡើយសរុបរួមមកការងារអីក៏ថ្លៃធ្ងន់សម្រាប់មនុស្សយើងសំខាន់ទៅលើអត្តមគតិបើការណាបើសិនជាយើងអត់ធ្វើការងារនឹងយើងមិនចង់ប្រឡាក់ខ្លួនយើងព្រមលក់មនសិការរបស់យើងព្រមលក់ដំកតិរបស់យើងយើងមានលុយគេចាយស្រួលប៉ុន្តែសក្តីសុខនឹងមានតែគ្រួសារខ្លួនឯងទេមិនឆ្ងាយពីលោកតោនិមលប្រមាណនោះទេសកម្មជនគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតគឺជាចៅសង្កាត់រងទី2ជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិនៅសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញលោកវឿងសំណាងក្នុងសកម្មភាពចាក់ឆ្កឹះពីដានពីខាងលើឲ្យធ្លាក់ចុះមកក្រោមលោកថាពេលចាប់ផ្ដើមធ្វើការងារនេះដំបូងខ្លួនលោកមិនដឹងថាត្រូវចងដែកមុនឬក៏លាយស៊ីម៉ងត៍មុននោះទេក៏ប៉ុន្តែដោយការព្យាយាមអាចធ្វើឲ្យលោកអាចបំពេញការងារនេះបានលោកវឿងសំណាងប្រាប់ថាលោកធ្វើការងារនេះដោយសារខ្វះខាតលុយបង់ថ្លៃបន្ទប់ជួលនិងការចំណាយថ្លៃហូបចុកប្រចាំថ្ងៃលោកប្រាប់ថាក្នុងស្ថានភាពបែបនេះគឺពិបាករកការងារធ្វើព្រោះវិបត្តិជំងឺ COVID-19 ក៏ប៉ុន្តែលោកអាចមានការងារធ្វើគឺជាភ័ព្វសំណាងរបស់លោកទៅហើយទោះបីជាការងារនោះហត់នឿយឬប្រឈមគ្រោះថ្នាក់យ៉ាងណាក្តីចង់អួលដើមកទាំងអស់គ្នានេះវារឿងដែលពួកខ្ញុំបានជួបណាគឺខ្ញុំមិននឹកស្មានថាខ្លួនខ្ញុំធ្លាក់ពីសកម្មជននយោបាយមកខ្លាយជាកម្មករសំណង់ភៀសខ្លួននៅស្រុកគេនឹងគឺលំបាកលំបាកហ្នឹងលំបាកមែនតើគឺមិនដឹងជាចាប់អីធ្វើអីមុនទេបាទមិនដឹងជាចាប់អាណាធ្វើអាណាមុនទេគឺយើងមិនដឹងជាចង់ដែកមុនឬក៏យើងលេងសំណង់មុនអានេះគឺអត់ដឹងអីក៏សោះតែម្ដងរីឯកម្មករសំណង់ម្នាក់ទៀតជាសកម្មជនគណៈបក្សសង្គ្រោះជាតិដែរនោះគឺលោកសៅពុលាក់ធ្វើការងារលើកដាក់និងទម្លាក់ពីដានចុះក្រោមជាមួយនឹងកម្មករផ្សេងទៀតក្នុងការដ្ឋាននោះលោកឲ្យដឹងថាលោកអាចចូលធ្វើការងារនៅទីនេះបានបើទោះបីជាគ្មានឯកសារត្រឹមត្រូវដោយពលករផ្សេងទៀតព្រោះទទួលបានការអនុគ្រោះនិងមានការយោគយល់ពីមេការខ្មែរនៅទីនោះលោកថាទោះបីជាលោកមិនសូវចេះការងារផ្នែកនេះ
តែលោកអាចទទួលបានប្រាក់ឈ្នួលក្នុងមួយថ្ងៃប្រមាណ14ដុល្លារក្នុងមួយថ្ងៃដោយកម្មករផ្សេងទៀតដែរសកម្មជនគណៈបកសង្គ្រោះជាតិរូបនេះនិយាយថាទោះជាការងារពិបាកយ៉ាងណាក៏ប៉ុន្តែលោកពេញចិត្តនឹងធ្វើនឹងនៅតែមានឆន្ទៈតស៊ូដោយរងចាំថ្ងៃវិលចូលស្រុកវិញជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអត់ទ្រាំហើយរងចាំឱកាសក្នុងការវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដូច្នេះការតស៊ូរបស់យើងជាង10ឆ្នាំរហូតដល់ថ្ងៃនេះគឺថាយើងអត់មានការសូចចិត្តអត់មានការអស់សង្ឃឹមទេគឺយើងតែមានសង្ឃឹមជានិច្ចហើយអ្វីដែលយើងអាចធ្វើបានដើម្បីរក្សាការតស៊ូរបស់យើងគឺយើងព្យាយាមធ្វើតទៅទៀតបាទទីមួយគឺដោយសារយើងមើលឃើញប្រទេសជាតិយើងកំពុងតែយំញីទៅដោយការឈ្លានពានពីបរទេសជិតខាងទីមួយគឺវៀតណាមបាទទីពីរគឺចិនដែលកំពុងតែលូកដៃយ៉ាងជ្រៅក្នុងវិស័យសេដ្ឋកិច្ចក៏ដូចជាវិស័យយោធានៅក្នុងប្រទេសកម្ពុជាយើងហើយការដ្ឋានសំណងមួយកន្លែងនេះភាគច្រើនគឺពលករខ្មែរជាអ្នកធ្វើកម្មករសំណងដែលមានថៅកែធំជាជនជាតិថៃនិងមេការគ្រប់គ្រងទូទៅជាជនជាតិខ្មែរមេការខ្មែរម្នាក់នេះហើយដែលបានផ្ដល់ការងារដល់មន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំងនេះអ្នកគ្រប់គ្រងការដ្ឋានសំណងរូបនេះសូមដាក់ឈ្មោះនិងសម្លេងបានប្រាប់អាស៊ីសេរីថាលោកបានផ្ដល់ប្រាក់ឈ្នួលដល់អ្នកនយោបាយទាំងនេះស្មើនឹងកម្មករផ្សេងទៀតដែរលោកយល់ថាការអនុញ្ញាតឲ្យមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិដែលគ្មានឯកសារត្រឹមត្រូវបានការងារធ្វើហើយត្រូវធ្វើការងារមិនត្រឹមត្រូវតាមច្បាប់ប្រទេសថៃក្តីក៏ប៉ុន្តែក្នុងនាមលោកជាជនជាតិខ្មែរនិងជាអ្នកប្រជាធិបតេយ្យដែរនោះលោកត្រូវតែជួយទៅតាមអ្វីដែលអាចធ្វើទៅបានរីឯប្រធានក្រុមការងារជាជនជាតិខ្មែរម្នាក់ទៀតលោកងួនស៊ីលៀបប្រាប់ថាមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិដែលធ្វើការងារនៅទីនេះគឺខិតខំបំពេញការងារដោយកម្មករផ្សេងផ្សេងទៀតដែរសប្តាហ៍នេះមានសកម្មជននិងមន្ត្រីគណៈបក្សសង្គ្រោះជាតិចំនួន64នាក់ដែលបានរត់ទៅប្រទេសថៃគេចចេញពីការធ្វើទុកបុកម្នេញនិងមិនព្រមចុះចូលជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាលោកថាឆន្ទៈរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិភាគច្រើនគឺសុខចិត្តភៀសខ្លួននិងរងការលំបាកគ្រប់បែបយ៉ាងដើម្បីរក្សាកម្លាំងតស៊ូនយោបាយតទៅទៀតដោយមិនព្រមលោកឧត្តមកតេនោះទេពួកគេនៅតែរក្សាជំហរវល់ចូលស្រុកវិញជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនិងចូលរួមការបោះឆ្នោតនៅពេលខាងមុខខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីអ្នកធ្វើការលើកស្ទួយវិស័យព័ត៌មានលើកឡើងថាអ្នកសារព័ត៌មាននៅកម្ពុជាមានហានិភ័យខ្ពស់នៅក្នុងការបំពេញការងារប្រចាំថ្ងៃរបស់ខ្លួនការលើកឡើងនេះស្របពេលដែលតុលាការខេត្តក្រចេះបានចាប់ខ្លួនអ្នកកសែតក្នុងស្រុកចំនួន3នាក់ដាក់ពន្ធនាគារកាលពីថ្ងៃទី1ខែធ្នូដោយចោទប្រកាន់ពីបទឆបោកនិងកំហែងយកបាទលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះនាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកណាប់វីស្នើឲ្យតុលាការខេត្តក្រចេះពិនិត្យសំណុំរឿងសម្រេចឃុំខ្លួនអ្នកកសែត3នាក់នៅខេត្តក្រចេះនោះឡើងវិញដើម្បីធានាថាសិទ្ធិសេរីភាពអ្នកសារព័ត៌មានពុំមានការគំរាមកំហែងលោកណប់វីទៀមទាឲ្យតុលាការស៊ើបអង្កេតរឿងនេះឲ្យបានច្បាស់លាស់មុននឹងចាត់ប្រកាសនិងសម្រេចឃុំខ្លួនអ្នកសារព័ត៌មានជាបណ្ដោះអាសន្នបែបនេះសំខាន់បំផុតយើងឃើញថាបទចោទប្រកាន់វាមានដូចជា 2-3 បទចោទប្រកាន់រឿងកំហែងយករឿងអីហ្នឹងគឺជាចំណុចមួយដែលមានការចោទប្រកាន់ធ្ងន់ធ្ងរបើសិនជាយើងពិនិត្យមើលអំពីអង្គហេតុនៃបទល្មើសដែលខ្ញុំបានស្ដាប់ឮពីអ្នកសារព័ត៌មានហ្នឹងគឺរឿងលុយតិចតួចហើយជាធម្មតាសម្រាប់ខ្ញុំមើលឃើញថាបងប្អូនអ្នកសារព័ត៌មានខ្លះទោះបីគាត់បានប្រព្រឹត្តឲ្យមានកំហុសមែនក៏ប៉ុន្តែយ៉ាងហោចណាស់ក៏ជាអ្វីដែលការធ្វើរបស់គាត់ហ្នឹងក៏នាំទៅដល់ការនាំផ្លូវឲ្យសមត្ថកិច្ចបានមើលឃើញអំពីអង្គហេតុដែលជាអាចជាបទល្មើសដែលអាចជាបទល្មើសចឹងហើយវាគួរតែមានការស៊ើបអង្កេតឲ្យបានមកចាត់ឲ្យបានច្បាស់លាស់ជុំវិញរឿងដែលជាមូលហេតុនាំទៅដល់ការចោទប្រកាន់ទៅលើបងប្អូនអ្នកសារព័ត៌មានហ្នឹងធ្វើយ៉ាងណាធានាថាបងប្អូនអ្នកសារព័ត៌មានមិនទទួលរងនៅការចោទប្រកាន់មួយដែលអយុត្តិធម៌ហើយដែលនិយាយភាសាម្យ៉ាងទៀតហ្នឹងគឺថាមានការចូលដៃក្នុងការដូចយើងហៅថាធ្វើស៊ីអញ្ចឹងទៅលើអ្នកសារព័ត៌មានហ្នឹងកុំឲ្យមានករណីអញ្ចឹងកើតឡើងនេះ
ចៅក្រមស៊ើបសួរតុលាការខេត្តក្រចេះលោកមេងតូនីកាលពីថ្ងៃទី1ធ្នូបានសម្រេចឃុំខ្លួនអ្នកសារព័ត៌មាន3នាក់ជាបណ្ដោះអាសន្ននៅពន្ធនាគារពាក់ព័ន្ធនឹងបទចោទកំហែងយកឆោបោកនិងបទជ្រៀតជ្រែកដោយខុសច្បាប់នៅក្នុងការបំពេញមុខងារជាសាធារណៈដែលប្រព្រឹត្តនៅភូមិខ្នាចឃុំថ្មីស្រុកចិត្តបរិយខេត្តក្រចេះកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020នៃការដដាលបានបង្កប់ឲ្យសមត្ថកិច្ចឃុំខ្លួនអ្នកសារព័ត៌មាន3នាក់គឺឈ្មោះហូតដាវីឈ្មោះខឹមផូលីដែលជាអ្នកសារព័ត៌មានកូនខ្មែរម្ចាស់ប្រទេសនិងឈ្មោះហិនហ៊ីនអ្នកសារព័ត៌មានស៊ើបអង្កេតនៃការបង្កប់ឲ្យឃុំខ្លួនដល់សារព័ត៌មានក្នុងស្រុកបានចុះផ្សាយនៅថ្ងៃទី3ធ្នូនោះបង្កប់ឲ្យប្រធានពន្ធនាគារឃុំខ្លួនអ្នកទាំង3រហូតទាល់តែមានបទបញ្ជាថ្មីសម្រេចផ្សេងពីនេះអស៊ីសេរីមិនអាចតតងចៅក្រមស៊ើបសួរស្រឡះដំបងខេត្តក្រចេះលោកមេងតូនីនិងស្នងការនគរបាលខេត្តក្រចេះដើម្បីសួរអំពីបញ្ហានេះបន្ថែមតាមទូរស័ព្ទបានទេកាលពីរាត្រីថ្ងៃទី3ធ្នូប៉ុន្តែស្នងការរងនៃស្នងការនគរបាលខេត្តក្រចេះលោកភួងសុភ័ណ្ឌបានប្រាប់ VOA កាលពីថ្ងៃទី3ធ្នូថាសមត្ថកិច្ចបានចាប់ខ្លួនអ្នកសារព័ត៌មានទាំង3នាក់នេះកាលពីថ្ងៃទី1ធ្នូបញ្ជូនទៅតុលាការលោកបញ្ជាក់ថាចំណាត់ការយ៉ាងណាទៀតនោះគឺផុតពីសមត្ថកិច្ចរបស់លោកហើយអាស្រ័យលើតុលាការទោះបីជាបែបនេះក្តីលោកណប់វីមានប្រសាសន៍ថាបើពិនិត្យមើលពីដំណើររឿងដែលបានដឹងនោះសមត្ថកិច្ចបានចាប់ខ្លួនអ្នកសារព័ត៌មានទាំង3នាក់នេះពាក់ព័ន្ធនឹងករណីចំនួនដីធ្លីមួយដែលខាងម្ចាស់ដីសុំមិនអោយចុះផ្សាយជាថ្នូវនឹងការផ្ដាល់លុយកាក់តែនៅទីបំផុតទៅក៏មានករណីប្តឹងប្តល់ចាប់ខ្លួនតែម្ដងទាក់ទងនឹងបញ្ហានេះលោកណប់វីអំពាវនាវឲ្យអ្នកសារព័ត៌មានទាំងអស់ត្រូវបំពេញការងាររបស់ខ្លួនដោយឈរលើគោលការណ៍ត្រឹមត្រូវនឹងប្រកាន់ភ្ជាប់នៅវិជ្ជាជីវៈរបស់ខ្លួនដោយសារមើលឃើញអំពីហានិភ័យនៃការចាប់ខ្លួននៃការចោទប្រកាន់ខ្លាំងទៅលើបងប្អូនអ្នកសារព័ត៌មាននៅតាមបណ្ដាខេត្តផ្សេងៗឬក៏នៅតាមទីកន្លែងមួយចំនួនហ្នឹងខ្ញុំទទូចឲ្យបងប្អូនអ្នកសារព័ត៌មានទាំងអស់លោកមានការប្រយ័ត្នប្រយែងនៅក្នុងការប្រើប្រាស់នៅទួលនីតិរបស់ខ្លួនជាអ្នកសារព័ត៌មានហើយគោរពឲ្យបាននៅក្រមសីលធម៌វិជ្ជាជីវៈជាអ្នកសារព័ត៌មានហ្នឹងគឺធ្វើយ៉ាងម៉េចក៏ដោយកុំយកទួលនីតិទៅដោះដូរជាធ្នូជាលុយកាក់អីផ្សេងៗជាធ្នូនឹងការមិនសរសេរព័ត៌មានឬក៏មិនបកអាក្រាតនៅអំពើអាក្រក់ទាំងឡាយណារបស់ឈ្មួញឬមួយក៏របស់អាចថាមន្ត្រីខលខូចមួយចំនួនហ្នឹងគឺយើងត្រូវបំពេញទួលនីតិឲ្យបានត្រឹមត្រូវហើយជាវិងនៅការប្រើប្រាស់ទួលនីតិជាអ្នកសារព័ត៌មានទៅចាប់ឈើឬមួយក៏ទៅគំរាមកំហែងឬមួយក៏ទៅទាមទារលុយកាក់ពីក្រុមណាមួយនោះអាស៊ីសេរីមិនអាចតកតងក្រុមគ្រូសាអ្នកសារព័ត៌មានខ្មែរម្ចាស់ប្រទេសដើម្បីសុំការបំភ្លឺបន្ថែមជំវិញនឹងរឿងនេះបានឡើយទេមកទល់ពេលនេះសម្ព័ន្ធភាពសារព័ត៌មានកម្ពុជាហកថាកម្ពុជាពិនិត្យឃើញថាអក្រកម្មប្រឆាំងអ្នកសារព័ត៌មាននឹងធ្វើទុកបុកម្នេញលើអ្នកសារព័ត៌មាននៅតែបន្តកើតឡើងជាបន្តបន្ទាប់គិតពីខែមករាដល់ខែតុលាឆ្នាំ2020កម្ពុជារកឃើញថាមានអ្នកសារព័ត៌មានសរុប59នាក់ទទួលរងការធ្វើទុកបុកម្នេញតាមរបៀបផ្សេងៗរួមមានការប្រើអំពើហិង្សាការចាប់ខ្លួនការបាត់បង់ជីវិតនិងការរងបណ្ដឹងពីតុលាការជាដើមនេះមិនទាន់រាប់បញ្ចូលករណីឃាតកម្មលើអ្នកសារព័ត៌មានយ៉ាងហោចណាស់15នាក់ផ្សេងទៀតគិតចាប់តាំងពីឆ្នាំ1994នោះនៅឡើយទេខេមបូជាអំពាវនាវឲ្យអាជ្ញាធរបដិធិទោសជនល្មើសដល់បង្កអក្រកម្មលើអ្នកសារព័ត៌មានព្រមទាំងស្នើអរដ្ឋាភិបាលធានាសុវត្ថិភាពនិងសន្តិសុខជូនអ្នកសារព័ត៌មានឲ្យបានគ្រប់រូបដើម្បីឲ្យពួកគេអាចអនុវត្តសិទ្ធិសេរីភាពនិងចូលរួមរាយការណ៍ព័ត៌មានដោយមិនមានការភ័យខ្លាចដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋនិងសង្គមជាតិរបាយការណ៍សេរីភាពសារព័ត៌មានពិភពលោកឆ្នាំ2019ដែលចេញដោយអង្គការអ្នកកសែតគ្មានព្រំដែនបានដាក់ចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៅកម្ពុជានៅលេខរៀងទី143ក្នុងចំណោមប្រទេសចំនួន180ចំណាត់ថ្នាក់នេះគឺកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់គិតចាប់តាំងពីឆ្នាំ2017មកខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានាទីវ៉ាស៊ីនតោន